មន្ទីរពេទ្យកុមារអង្គររៀបចំព្រឹត្តិការណ៍ជីកកង់រៃអង្គាសថវិកាជួយព្យាបាលកុមារមន្ទីរពេទ្យកុមារអង្គរបានរៀបចំព្រឹត្តិការណ៍ជីកកង់ដើម្បីបរិស្ថានសុខភាពកុមាររៃអង្គាសថវិកាដើម្បីជួយព្យាបាលកុមារយោងតាមសេចក្តីប្រកាសព័ត៌មានរបស់មន្ទីរពេទ្យកុមារអង្គរព្រឹត្តិការណ៍ជីកកង់នេះនឹងរៀបចំនៅថ្ងៃទី18ខែធ្នូឆ្នាំ2021ចាប់ពីវេលាម៉ោង 6:00 ព្រឹកដល់ម៉ោង 1:00 រសៀលគណៈកម្មាធិការជីកកង់កម្ពុជាលោកហ៊ុនសុជាតិបានឲ្យដឹងថាទោះបីមានឧបសគ្គមួយចំនួនក្នុងការរៀបចំកម្មវិធីជីកកង់នេះពិសេសក្នុងអំឡុងពេលជំងឺ Covid-19 ក៏ដោយក៏គណៈកម្មាធិការទាំងមូលនៅតែប្តេជ្ញាចិត្តយ៉ាងម៉ឺងម៉ាត់ដើម្បីជាចំណែកមួយជួយដល់មន្ទីរពេទ្យកុមារអង្គរដែលកំពុងតែជួបប្រទះការខ្វះខាតថវិកាសម្រាប់ព្យាបាលជំងឺកុមារនៅកម្ពុជាចំណែកលោកវេជ្ជបណ្ឌិតងួនច័ន្ទភត្រានាយកមន្ទីរពេទ្យកុមារអង្គរបានថ្លែងការកោតសរសើរនៅទឹកចិត្តរបស់គណៈកម្មាធិការទាំងមូលដែលប្រឹងប្រែងទាំងកម្លាំងកាយកម្លាំងចិត្តដើម្បីធ្វើឲ្យព្រឹត្តិការណ៍មួយនេះកើតឡើងក្នុងនាមថ្នាក់ដឹកនាំមួយរូបនៃមន្ទីរពេទ្យកុមារអង្គរលោកសង្ឃឹមថាសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសនឹងចូលរួមក៏ដូចជាឧបត្ថម្ភដល់ព្រឹត្តិការណ៍ជីកកង់នេះដើម្បីសុខភាពកម្សាន្តនិងកិច្ចការមនុស្សធម៌មន្ទីរពេទ្យកុមារអង្គរគឺជាអង្គការក្រៅរដ្ឋាភិបាលដែលពឹងផ្អែកទៅលើជំនួយសប្បុរសធម៌ពីសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដើម្បីគាំទ្រដល់ដំណើរការផ្តល់សេវាថែទាំសុខភាពកុមារកម្ពុជាប្រកបដោយគុណភាពក្តីមេត្តាករុណានិងមិនគិតកម្រៃដែលបានបើកបម្រើសេវាសុខភាពជូនកុមារកម្ពុជាអស់រយៈពេលជាង20ឆ្នាំមកហើយចាប់តាំងពីឆ្នាំ1999គួរបញ្ជាក់ផងដែរថាអ្នកចូលរួមព្រឹត្តិការណ៍ជីកកង់តម្រូវឲ្យធ្វើការបរិច្ចាគជាថវិកាចំនួន$20អាមេរិកក្នុងម្នាក់និងទទួលបានអាវយឺតកន្សែងមានមុខងារចម្រុះទឹកញ៉ាំនិងអាហារថ្ងៃត្រង់ដែលវេចខ្ចប់ដោយស្លឹកឈូកប្រកបដោយអនាម័យក្នុងគោលបំណងកាត់បន្ថយប្លាស្ទិកថែមទៀតផងក្រុមហ៊ុន Technodecor យើងខ្ញុំមានសេវាកម្មដូចជាទទួលម៉ៅការសាងសង់សំណង់គ្រប់ប្រភេទទទួលចាក់បេតុងរចនាប្លង់ Decor ហាងផ្ទះវីឡា Condo ទាំងខាងក្នុងនិងខាងក្រៅទទួលធ្វើស្លាកយីហោគ្រប់ប្រភេទនិងទទួលរៀបចំដេក័រសួនច្បារសាកសួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ089-207 089-209 069-507